អ្នកមានតែម៉ូតូមួយសក្លូមួយជិះច្រៀងខ្វាយខ្វាយអ្នកមានវីឡា2 3ដេកយំទឹកភ្នែកជួយក្បាលជង្គង់ក៏មានដែរចឹងសេចក្តីទុកនិងសុខវាមិនមែនអង្គុយទៅនៅលើទ្រព្យសម្បត្តិទេនៅលើទឹកចិត្តសប្បាយរីករាយរបស់មនុស្សហើយបើធ្វើមិនធ្វើជីវិតឲ្យមានន័យទេជីវិតយើងនេះរស់នៅដោយភាពអាប់អួរបានមេមេធ្វើ iPhone នេះខ្ញុំស្គាល់ទូរស័ព្ទ iPhone ណាអា Apple iPhone iPod iPad ទូរនៅកុំព្យូទ័រ MacBook ហ្នឹងអ្នកបច្ចេកទេសដែលធ្វើឲ្យយើងតេ Bluetooth ស្អីគេហ្នឹងមើលមុខគ្នាឃើញហ្នឹងអាអ្នកប្រាជ្ញហ្នឹងអ្នកមេធ្វើ iPhone ហ្នឹងអ្នកវិទ្យាសាស្ត្រហ្នឹងគឺអ្នកសមាធិស្មោះញោមលោក Steve Jobs នៅអាមេរិកសមាធិរាល់ឆ្នាំញោមរហូតមកសមាធិដល់ឥណ្ឌាពេលដែលគាត់រៀបស្លាប់ទៅគាត់បង្កើត iPhone iPad ទុកឲ្យយើងប្រើនឹងហើយគាត់ស្លាប់ទៅរៀបស្លាប់គាត់ផ្ដាំគាត់ថាអ្នកដែលមានជោគជ័យក្នុងមុខជំនាញដែលអ្នកដតីគេទទួលស្គាល់ខ្ញុំនេះថាជាមនុស្សមានជោគជ័យក្នុងមុខជំនួញខ្ញុំសល់លុយរាប់រយពាន់លានដុល្លារប៉ុន្តែទីបំផុតខ្ញុំនឹងស្លាប់ចោលលុយនេះទៅវិញដដែលនៅពេលដែលខ្ញុំដេកលើគ្រែរងចាំស្លាប់នៅសល់តែ2 3ម៉ោងទៀតចិត្តស្លាប់បានខ្ញុំដឹងថារបស់ទាំងអស់គ្មានតម្លៃសម្រាប់ខ្ញុំទៀតទេតែ2 3ម៉ោងទៅខ្ញុំទៅចោលទាំងអស់យកលុយនឹងទៅជួលគេឲ្យស្លាប់ជំនួសក៏អត់បានយកលុយនឹងទៅសោកពេទ្យសោកយមរាជថាឲ្យខ្ញុំរស់តទៀតក៏អត់បានបើដូច្នេះទិសដៅមុខតែស្លាប់ចោលលុយកាក់នឹងហើយអញ្ចឹងបានគាត់ផ្ដាំថាអ្នកទាំងអស់គ្នាមានបានប៉ុណ្ណាក៏វាមិនអាចភ្លេចសេចក្តីស្លាប់បានដែរបើអញ្ចឹងទេមុននឹងស្លាប់ទៅជីវិតនៅរស់សុំថែជីវិតឲ្យបានល្អយកពេលចំណាយពេលហាត់ប្រាណខ្លះដើរលេងកម្សាន្តខ្លះវាគ្រាន់បើជាងចំណាយពេលដេកលើគ្រែពេទ្យញោមម្ល៉េះហើយគាត់បានផ្ដាំថាទី1ឲ្យយើងខំប្រឹងរកទទួលទានមានបានទី2សាងអនុស្សាវរីយ៍ជាមួយញាតិភូមិផងរបងជាមួយក្រុមគ្រួសារប្រពន្ធកូនកសាងសមិទ្ធិផ្សេងផ្សេងធ្វើខ្លួនឲ្យសប្បាយទៅអានឹងបានវាមានអនុស្សាវរីយ៍ល្អហើយអញ្ចឹងទៅបើយើងមិនធ្វើអីក៏ស្លាប់ចោលទ្រព្យសម្បត្តិយើងដែរនេះអ្នកប្រាជ្ញផ្ដាំនិយាយព្រះអង្គសម្ដែងធម៌តាមបច្ចេកទេសសម័យនោះអាសេដ្ឋីឪពុកនាងវិសាខានឹងពួនស្ដាប់ឮទៅវាចូលទៅជាអញមិនប្រហែលឆ្នាំទៀតអញមកទៅនឹងស្លាប់ចោលទ្រព្យសម្បត្តិដែរនឹងជរិះធម្មដល់អង្កលអង្កលមកកាន់តែចិត្តលោកទេដូចចូលទៅជាព្រោះដូចត្រូវដល់តែជ្រះថ្លាជាមួយព្រះមែនទេលែងពួនបើកវាំងននអើតមករមងមិញពួនណាអើតមកថ្វាយអង្គមព្រះថ្វាយអង្គមសារភាពហ្មងដោយសារកូនស្រីមួយនេះធ្វើឲ្យខ្ញុំយល់ធម៌យល់អាហៅកូននឹងហៅម៉ែហើយកូនប្រសាខ្លួនឯងថាម៉ែវិសាខាហ្នឹងមកដឹកនាំក្រុមគ្រួសារហ្នឹងឲ្យចេះធ្វើបុណ្យអញ្ចឹងទៅហើយវិសាខាហ្នឹងមិនត្រឹមតែប៉ុណ្ណឹងទេញោមនឹកអាណិតពួកម៉ាក់មួយក្រុមទៀតគ្នានោះបានមានបានមួយថ្ងៃមួយថ្ងៃអង្គុយជំនុំគ្នាទៅជាមួយដបស្រាអើបើដបស្រាក៏ដបទៅរកពេលបុណ្យពេលទៀនខ្លះឲ្យអត់ហើយអត់មានសិលអត់មានអីចឹងមុខតែស្លាប់ទៅទៅនរកទៅប្រែតែអញអាណិតពួកម៉ាក់ណាជាតិនឹងកើតជាមនុស្សជាតិក្រោយទៅនរកប្រែតែបើអញ្ចឹងទៅហៅគ្នាមកស្ដាប់ធម៌ម្ដងមើលគេលោកគ្នាមាននិស័យកើតជាមនុស្សទៀតហេតុតែគ្នាបានជាពួកម៉ាក់មិត្តភ័ក្តិជាមួយឯងដែរទៅហើយកុំឲ្យមិត្តភ័ក្តិទៅនរកអីអូសទាញមិត្តភ័ក្តិឲ្យមកធ្វើបុណ្យឲ្យមកស្ដាប់ធម៌ធ្វើបុណ្យអញ្ចឹងក៏ហៅមិត្តភ័ក្តិមកមកគេដែរញោមប៉ុន្តែវាគ្មានខ្វល់ឲ្យរឿងស្ដាប់ធម៌មិនស្ដាប់ធម៌ទេមិត្តភ័ក្តិអញហើយជឿទៅទៅតោះពួកយើងសៀតដបម្នាក់មួយយកទៅឲ្យហើយមកដាក់ឲ្យពេញពេញមកអាខ្លះ1លីត្រអាខ្លះ2លីត្រមកដាក់ចកេះមកលេងវាយវងពីមុខលោកទេសហ្នឹងមកតោះលោកទេសទេសទៅលោកទៅយើងវាយវងក្លែមទៅហ្នឹងអាយាយតាដែលមកស្ដាប់ធម៌គេលេចមើលអញ្ចឹងនោះខិតទៅនោះនេះខិតមកនេះអាខ្លះខ្ទប់មុខខ្ទប់ច្រមុះមិននឹងមើលផងដូច្នេះពួកក្រុមសេដ្ឋីមួយក្រុមហ្នឹងអ្នកមានមែនប៉ុន្តែឥឡូវខ្លាយទៅជាអ្នកអន់ទៅវិញគេខ្ពើមទៅវិញគេមិនចង់មើលគេមិនចង់អង្គុយក្បែរគេអង្គលចាញ់អស់នឹកឃើញអញថោកអញមកបនគេឥឡូវអញថោកគេអត់ទាំងស្ដីរកអញគេអង្គលចាញ់អស់ថោកដោយសារអីអញមានទ្រព្យសម្បត្តិថាអញអ្នកមានអញឋានៈខ្ពស់តែជុំអីក៏គេមិនឲ្យតម្លៃអញមិនគោរពអញមកពីអីមកពីអញយកដបនឹងមកគឺកុំយកដបនឹងមកមិនអីតោះយើងយកកបចោល។